ដំណាំពីសមរភូមិខាងក្នុងនៃទឹកដីប្រទេសរុស្ស៊ីកងទ័ពអ៊ុយក្រែនពីវេកកាន់កាប់បានផ្លូវរថភ្លើងនៅក្នុងខាត់គួក្នុងទឹកដីរបស់រុស្ស៊ីនេះដែលបានតបជាប់ទៅប្រទេសបេឡារុស សេក្រារីការរបស់គេហទំព័រនៃសារព័ត៌មាន newwhite.org បានចុះផ្សាយថាពីថ្ងៃទី14សីហាបានឯកថាផ្លូវរថភ្លើងមួយខ្សែដែលមានសារៈសំខាន់បំផុតតបជាប់ពីប្រទេសរុស្ស៊ីទៅប្រទេសបេឡារុសហើយវាឆ្លងកាត់ខាត់គួក្នុងទឹកដីនៃប្រទេសរុស្ស៊ីត្រូវបានកងទ័ពអ៊ុយក្រែនវាយកាត់កាប់បានហើយនៅពីនេះសារព័ត៌មាននេះបានសន្និដ្ឋានថារបស់កងទ័ពអ៊ុយក្រែនមកចុះផ្សាយថាកងកម្លាំងតបជើងគោករបស់អ៊ុយក្រែនដែលវាយលុកចូលខាត់គួក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺបានវាយកាត់កាប់បានខ្សែរថភ្លើងនេះជាច្រើន10គីឡូម៉ែត្រដែលវាជាការកាត់ផ្តាច់ការដឹកជញ្ជូនដ៏មានសារៈសំខាន់រវាងប្រទេសរុស្ស៊ីនិងប្រទេសបេឡារុសការិយាល័យស្ថានីយ៍រថភ្លើងនៃប្រទេសរុស្ស៊ីនៅពេលនេះបានកំពុងតែព្យាយាមទាក់ទងទៅប្រទេសបេឡារុសដើម្បីកំបោរមានការធ្វើដំណើររថភ្លើងមកឱ្យសះព្រោះផ្លូវរថភ្លើងនេះកំពុងខ្លាក់ក្នុងការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែនតែសូមជម្រាបថាផ្លូវរថភ្លើងដែលកងទ័ពអ៊ុយក្រែនវាយកាន់កាប់បានក្នុងទឹកដីនៃខេត្តគូកនេះវាតភ្ជាប់ពីទីក្រុងមូស្គូឆ្លងកាត់ខេត្តគូកឆ្លងកាត់ខេត្តប្រ៊ីជាតហើយវាឆ្ពោះទៅកាន់ប្រទេសបេឡារុសជាមធ្យោបាយដឹកជញ្ជូនដ៏មានសារៈសំខាន់បំផុតដែលរុស្ស៊ីបញ្ជូនអ៊ូស្មាន់ទៅកាន់ប្រទេសបេឡារុសហើយប្រទេសបេឡារុសក៏បញ្ជូនការចែកចាយអ៊ូស្មាន់របស់រុស្ស៊ីនេះទៅកាន់ប្រទេសមួយចំនួននៅអឺរ៉ុបមិនត្រឹមតែមន្ត្រីខ្សែរថភ្លើងទេដែលទាមទារឱ្យបញ្ឈប់ការធ្វើចរាចរណ៍ជាបន្ទាន់រាល់រថភ្លើងទាំងឡាយណាដែលឆ្លងកាត់កំណត់ផ្លូវនេះគឺអាជ្ញាធរក្នុងខេត្តគូកក៏បានប្រកាសអាសន្នដូចគ្នានេះផងដែរអាជ្ញាធរក្នុងខេត្តគូកបានប្រមានថារថភ្លើងទាំងឡាយណាដែលត្រូវឆ្លងកាត់ពីប្រទេសបេឡារុសទៅទីក្រុងមូស្គូឬក៏ពីទីក្រុងមូស្គូទៅប្រទេសបេឡារុសនោះមិនត្រូវឆ្លងកាត់នោះទេព្រោះវាគ្រោះថ្នាក់បំផាត់ព្រោះកងទ័ពអ៊ុយក្រែនវាកាន់កាប់កំណត់ផ្លូវប្រភ្លើងនេះបានទៅហើយបើតាមសេចក្តីរាយការណ៍បានថារថភ្លើងជាច្រើនខ្សែដែលបើកជ្រុលហួសហូគេកំពុងតែបង្វែរកបាត្រឡប់ទៅវិញរៀងៗខ្លួនអស់ហើយទាំងរថភ្លើងដែលមកពីប្រទេសបេឡារុសនិងរថភ្លើងចេញពីទីក្រុងមូស្គូបេឡារុសនិងរុស្ស៊ីគឺជាសម្ព័ន្ធភាពទាំងយោធានិងសេដ្ឋកិច្ចជាមួយគ្នារហូតដល់បេឡារុសដែលកាន់ក្រុមការដឹកនាំរបស់ប្រធានាធិបតីអាឡិចសាន់ដឺលូកាឆេនកូដែលពោលប្រចាំប្រទេសហៅថាជាមេដឹកនាំអាយ៉មរបស់លោកពូទីននោះនៅលើទឹកដីនៃប្រទេសបេឡារុសនេះគឺមានកងទ័ពរុស្ស៊ីរាប់ម៉ឺនអ្នករត់ទៅហើយបេឡារុសមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនផងដែរការកាន់ផ្ដាច់ផ្លូវរថភ្លើងដ៏មានសារៈសំខាន់តបជាប់ពីទីក្រុងមូស្គូឆ្លងកាត់ខេត្តគូកទៅប្រទេសបេឡារុសនេះមានត្រឹមគេមើលឃើញថាអ៊ុយក្រែនកំពុងតែទប់ស្កាត់ការដឹកជញ្ជូនណាមួយដែលរុស្ស៊ីបញ្ជូនទៅបេឡារុសកាលណៃដែលបេឡារុសនេះកំពុងតែធ្វើការគម្រាមកំហែងដើម្បីបន្តការប្រយុទ្ធគ្នារវាងកងទ័ពបេឡារុសនិងកងទ័ពអ៊ុយក្រែនដែលប្រមាណខែចុងក្រោយនេះបេឡារុសបានធ្វើសកម្មភាពកងទ័ពដោយបញ្ជូនឬក្រោះរថភ្លើងដែកនិងពង្រីកកំភ្លើងធំគៀកនឹងព្រំដែននៃប្រទេសអ៊ុយក្រែនទៅហើយនេះអ្នកសង្កេតការណ៍អ្នកវិភាគសង្កេតឃើញថាសកម្មភាពរបស់កងទ័ពបេឡារុសដែលក្រុមការបញ្ជារបស់បារ៉ាក់ខ្លាំងអាឡិចសាន់ដឺលូកាឆេនកូជាមិត្តភក្តិរបស់លោកពូទីននិងជាអាយ៉ងរបស់លោកពូទីនផងដែរនេះគឺបេឡារុសកំពុងតែទាញឲ្យមានការទូតសង្គ្រាមថ្មីមួយទៀតសង្គ្រាមព្រំដែនបេឡារុសនិងអ៊ុយក្រែនអាចមិនចង់នេះជាការដែលបេឡារុសជួយរុស្ស៊ីដើម្បីទាញអ៊ុយក្រែនត្រឡប់ពីខាងក្នុងទឹកដី
របស់រុស្ស៊ីវិញគឺដើម្បីទាញកងទ័ពអ៊ុយក្រែនឲ្យបន្ធូរដៃឬក៏ងាកទៅរកសង្គ្រាមដែលអាចកើតមាននៅតាមព្រំដែនរវាងបេឡារុសនិងអ៊ុយក្រែនឬទឹកដីនៃប្រទេសបេឡារុសនេះរុស្ស៊ីដាក់ពង្រាយទ័ពរបស់ខ្លួននៅតាមព្រំដែនរបស់បារុសជប់និងអ៊ុយក្រែនប្រមាណជា10,000នាក់នោះរុស្ស៊ីក៏មានផែនការដើម្បីលើកទ័ពរបស់ខ្លួនចូលទៅប្រទេសអ៊ុយក្រែនបើប្រប្រាស់ទឹកដីរបស់បារុសផងដែរតែអ៊ុយក្រែនបានព្រមានទៅបារុសថាបើទ័ពរបស់រុស្ស៊ីដែលប្រហាចេញពីទឹកដីបារុសចូលទឹកដីរបស់អ៊ុយក្រែនហើយមានកិច្ចសហការរបស់កងទ័ពបាឡារុសផងដែរគឺអ៊ុយក្រែនបានប្រនបកាវេចោខាត់ក្នុងទឹកដីបាឡារុសហើយអ៊ុយក្រែនប្រមានថាបាឡារុសទៀងអ៊ុយក្រែនធ្លាក់ក្នុងសង្គ្រាមហើយបាឡារុសក៏ទៀងរកខាន់កើតធ្លាក់ក្នុងសង្គ្រាមផងដែរកាលពីឆ្នាំ2023បាឡារុសត្រូវបានគេសង្ស័យថាមានផែនការដើម្បីរៀបចំទ័ពរបស់ខ្លួនហើយស្លៀកពាក់ឯកសណ្ឋានកងទ័ពរុស្ស៊ីប្រប្រាស់ទំជារបស់រុស្ស៊ីហើយបើប្រនបកាវេចោអ៊ុយក្រែនក្រុមរុស្ស៊ីថាកងទ័ពរុស្ស៊ីវាចូលអ៊ុយក្រែនប៉ុន្តែពួកប្រជាប្រទេសនិង NATO ប្រមានថាទ័ពរបស់រុស្ស៊ីនៅលើទឹកដីបេឡារុសវាពិតជាមានមែនប៉ុន្តែបេឡារុសបាននាំទ័ពរបស់ខ្លួនចូលទៅវាយប្រហារទឹកដីរបស់អ៊ុយក្រែនហើយទ័ពរបស់បេឡារុសមានឯកសណ្ឋានជាកងទ័ពរុស្ស៊ីវាក៏ជាការដែលបេឡារុសរុញសង្គ្រាមអ៊ុយក្រែននិងបេឡារុសជន់ខ្លួនចាំចាំយប៉ាពណ៌ដល់សេគីរ៉ាវ៉ារ៉ុបខាន់កើតហើយប៉ះពាល់ដល់ប្រទេសរបស់សមាជិកNATO ដែល NATO ត្រូវតែសរុបជាមួយនឹងបេឡារុសប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនក៏ធ្លាប់បានធ្វើទស្សនកិច្ចទៅកាន់ប្រទេសបេឡារុសចំនួន2លើកមកហើយគឺចាប់តាំងពីសង្គ្រាមរុស្ស៊ីផ្ទុះឡើងទីសង្គ្រាមហ្វីលីពីនលើទឹកដីនៃប្រទេសអ៊ុយក្រែនមកដល់ហើយចុងក្រោយនេះលោកពូទីនធ្វើដំណើរទៅកាន់ប្រទេសបេឡារុសហើយជួបនឹងសមាភិកអាឡិចសាន់ដឺលូកាឆេនកូផងដែរនៅទីក្រុងមីនរបស់ប្រទេសនេះលោកអាឡិចសាន់ដឺលូកាឆេនកូតាមរំលឹកមកថាទទួលការផ្តល់អនុសាសន៍ជាច្រើនពីលោកពូទីនហើយលោកពូទីននិងលោកអាឡិចសាន់ដឺលូកាឆេនកូបានឈានដល់ការពង្រឹងនៃប្រជាជាតិរួមគ្នាថានឹងការពារសម្ព័ន្ធភាពរៀងៗខ្លួនប្រឆាំងនឹងកម្លាំងកម្រៀងកម្លាញ់របស់ពួកណាតូតែបេឡារុសហានថាការដែលខ្លួនគីដាក់ពង្រីកកងទ័ពកងរក្រោះនិងកងកម្រិតធំនៅជាប់នៅព្រំដែននៃប្រទេសអ៊ុយក្រែននោះដោយសារតែក្រុមរបស់អ៊ុយក្រែនបានហោះចូលលំហអាកាសរបស់បេឡារុសហើយបេឡារុសបានជម្រះជាច្រើនគ្រឿងបេឡារុសចាត់ទុកថាវិជាការហាបំពេញបង្កឲ្យមានភាពតានតឹងអាយអ៊ុយក្រែនចង់បង្កើតសង្គ្រាមថ្មីមួយទៀតនៅព្រំដែនរបស់បេឡារុសតែអ៊ុយក្រែនបានច្រានចោលដោយខាត់ថាត្រូវមិនមែនជាត្រូវរបស់ខ្លួននោះទេវាជាត្រូវរបស់រុស្ស៊ីដែលរុស្ស៊ីបង្ខំឲ្យឆ្លងកាត់លំហអាកាសរបស់បេឡារុសហើយវាប្រហែលចូលខាត់ក្នុងទឹកដីអ៊ុយក្រែនអ៊ុយក្រែនបានហៅទង្វើរបស់បេឡារុសដែលលាបពណ៌អ៊ុយក្រែននេះថាជាចេតនាដែលចង់បង្កឲ្យមានភាពតានតឹងហើយទៅរកការទុះសង្គ្រាមតាមព្រំដែនរបស់ប្រទេសទាំងពីរអាចមិនចាំបេឡារុសនឹងផ្លាច់ជាជាតិប្រទេសមួយពលសង្គ្រាមខ្ចីដៃរបស់ទីក្រុងមូស្គូតែសូមជម្រាបថាប្រទេសបេឡារុសមិនមែនមានតែភាពតានតឹងតាមព្រំដែនជាមួយនឹងអ៊ុយក្រែនទេគឺបេឡារុសកំពុងតែមានភាពតានតឹងព្រំដែនជាមួយនឹងប្រទេសប៉ូឡូននិងប្រទេសលីទុយានីទាំងប៉ូឡូននិងលីទុយានីសតៃជាសមាជិកនៃអង្គការយោធា NATO ប៉ូឡូនបានដាក់ពង្រីកកម្លាំងរបស់ខ្លួននៅតាមប្រដាយរបស់ខ្លួនជាប់នឹងបេឡារុសរុទ្ធហើយក្នុងនោះក៏មានការដាក់ពង្រីកកម្លាំងធំនិងប្រព័ន្ធការពារដានកា
ផងដែរប្រធានាធិបតីប៉ូឡូនអង្ជេដូដាប្រមានបេឡារុសថាកុំបង្កសង្គ្រាមអីសោះកុំចាំធ្វើជាសង្គ្រាមកុំចាំធ្វើជាកូនអប់នៃសង្គ្រាមខ្ចីដៃរបស់រុស្ស៊ីគឺបេឡារុសអាចនឹងប្រឈមមុខនឹងសង្គ្រាមធ្ងន់ធ្ងរតែលោកប្រមានថារដ្ឋខាងកើតក៏នឹងប្រឈមមុខនឹងសង្គ្រាមធ្ងន់ធ្ងរផងដែរ